ភាច័ន្ទមុនខៃ22ឆ្នាំ1.67ភូមិកំណើតនៅភូមិអណ្ដងលវីបាទឃុំស្វាយចចិបស្រុកបោសៃតខេត្តកំពង់ស្ពឺចក្រម16វ័យលើសំវៀ11ឆ្នាំ5ចាញ់ត្រៀមត្រៀមគូប្រកួតសន្លប់លើសំវៀប្រដាល់គុនខ្មែរគូពិសេសទី3ទឹកទី1ក្រែប៉ះជាមួយវត្តាស៊ីយ៉ាងពីរយ៉ាងបាទប៉ះជាមួយនឹងពីរយ៉ាងគឺបដួលវត្តាពីរយ៉ាងបាទអូឈ្នះគូប្រកួតដោយគេប្រកួតខុសលក្ខណៈក្នុងទឹកទី2ស៊ីផុយរំលឹកគុណគ្រូដូចគ្រាមិញកូនសិស្សអែមច័ន្ទសផលមកពីនរោត្តមមានជ័យហើយសម្រាប់គូទី3នេះអាញាការ៉ាដែលកាត់ក្តីគេហៅថាប៊ីតគឺឡៅស៊ីណាអតីតអ្នកបណ្ដាដែលមានឈ្មោះបោះសម្លេងរៀងច្បងនៅឆាត់យើង911ហើយតបពិសេសឆាត់យើង911បាទវាសាទាំង2នាក់នេះមិនលើសគ្នាប្រមាណទេក្រហម15ដងខ្មៅ16ដងតែការប្រកួតគឺចាប់ផ្ដើម1-1បង្គោលក្រហមអ្នកខេត្តត្បូងឃ្មុំបាទត្បូងឃ្មុំយើងអាចទៅទិញគ្រឿងយន្តកសិកម្មគូបូតានៅភ្នាក់ងារចាចាយគូបូតាហួតស្រឹងបាទគូបូតាហួតស្រឹងគឺធំហើយនៅកំពង់ចាមនៅត្បូងឃ្មុំអ្នកណាមកស្គាល់គូបូតាហួតស្រឹងរីឯប្រាសាទខេត្តកំពង់ស្ពឺគូបូតាសេងហុយចាប់ដើមមួយមួយសានមកដល់ខេត្តណាយើងជម្រាបជូនគូបូតាខេត្តនឹងវាមិនប្របាទេពួកអ្នកអធិប្បាយដើរទៅជួបភ្នាក់ងារចាចាយគូបូតាចង់មកប្រទេសទៅហើយនៅតែស្វាយរៀងស្ទឹងត្រែងរតនគិរីទេមិនទាន់ទៅដល់បាទក្រៅពីខេត្តហ្នឹងទៅយឹកទៅយឹកជាងគេគឺគូបូតាជីឈុនបាទប្រចាំនៅក្រុងសំរោងខេត្តឧដុង្គមានជ័យកន្លែងលក់គូបូតាធំជាងគេនៅខេត្តឧដុង្គមានជ័យបាទទឹកដីកសិកម្មនៅឯព្រំបតុលអ្នកណាក៏ស្គាល់ដែរគូបូតាជីឈុនកន្លែងលក់គ្រឿងយន្តកសិកម្មគូបូតាធំជាងគេនៅក្រុងសំរោងខេត្តឧដុង្គមានជ័យចាប់បានមានការប្រកួតតទៀតដកទី1គូទី3 2នាទីកន្លងផុតទៅបង្គោលខៀវតាមតាត់ក្រហមហើយកប៉ាងទីអាញាកដាលចាប់ឲ្យវាយតទៀតបង្គោលក្រហមប៊ុនរងតាត់ជើងស្ដាំខាងក្រោមតែបង្គោលខៀវរត់គេចផុតកដាប់ដៃចលោឆ្វេងស្ដាំតាត់ឆ្វេងមួយទៀតសងមកជើងឆ្វេងរបស់បង្គោលខៀវសុខៃបាទសុខៃអ្នកកំពុងស្ពឺផ្លូវជាតិលេខ4ណាព្រោះតែបោះសាច់ផ្លូវជាតិលេខ3ហ៎អានេះលេខ3ក៏បានហើយលេខ4ក៏បានតែមិនខុសទេកំពង់ស្ពឺហ្នឹងអាចូលសុខៃដកខ្លួនថយតិចពីព្រោះថាបង្គោលក្រហមប៊ុនរងគេតាមប្រម៉ាញ់ដែរបាទតត់ជើងឆ្វេងរបស់សុខៃបាំងបង្គោលសង្វៀនមើលមិនឃើញអត្ថាធិប្បាយក៏មិនចេញអាយ៉ាមកហើយឃើញមកជើងស្ដាំបាទរបស់ប៊ុនរងសុខៃតត់ជើងឆ្វេងសងមកវិញបាទមកជើងទៅមកជើងមក14វិនាទីចុងទឹកទី1វិនាទីថយចុះទៅហើយណានៅសល់តែប្រមាណថ្ងៃទៀតព្រះរាជពិធីបុណ្យអុំទូកអមុកសម្ពែប្រខែហើយចាប់ទឹកទី1ទឹកទី2បាទគូពិសេសទី3ទឹកទី2បង្គុលក្រហមផាន់បុនរងបង្គុលខៀវច័ន្ទសុខថៃគេប្រកួតនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទបាត់ប្រសាទរបស់អ្នកទាំងពីរបុនរងគេបាន15ដងបាទឈ្នះ12ចាញ់9ស្មើ1មង្គលខៀវផាន់ច័ន្ទសុខខៃបាទ16ដងឈ្នះ11ចាញ់5បាទចាំបាត់ប្រសាទរបស់គេនឹងគឺប្រហែលគ្នាទេក្រហម15ខៀវ16បាទឥឡូវនេះគេថាចូលប្រដាប់ការពារបាទដោយចេតនាទេនេះជង្គង់នេះណែនេះជង្គង់នឹងបាទពេញតែម្ដងប្រកួតបន្តអញ្ចឹងស្រួលមកផ្លែតបាទជាអញ្ញាកដាលោកឡៅស៊ីណាតបាទបានប្រាប់បង្គុលខៀវថាបូនឲ្យឡៅជង្គង់បាទឲ្យថាខ្ពស់តិចមកបាទបាទក្រហមជាអ្នកបណ្ដាលនៅក្នុងខេត្តត្បូងឃ្មុំបាទស្រុកមេមត់ខេត្តត្បូងឃ្មុំហើយខៀវនៅក្នុងស្រុកបោសែតខេត្តកំពង់ស្ពឺបាទបាទកំលេចសប្ដាក្រោយបាទសេកកំរួនជាមួយនឹងមុតក្លឹមខ្មៅគេនឹងបាទប្រកួតជាមួយនឹងកីឡាករថៃទាំងពីររូបដូចគ្នានៅសំមៀនបយ័នសឹងមួយជ័យបាទវេលាម៉ោង7យប់នៅក្នុងកម្មវិធីប្រដាល់គូបតាបាទមិត្តភាពអន្តរជាតិគូបតាបាទបាទឥឡូវបន្តការប្រកួតបាទអញ្ញាកដាប្របាយដែរបាទចប់គូនេះទៅយើងឈានចូលដល់គូមិត្តភាពអន្តរជាតិហើយបាទវិញច័ន្ទមនហ៊ឿនបាទជាមួយភិចពោផាន់បាទប្រភេទតងុន60អូយ
បាទកណ្ដាប់ដៃប្រូនេះល្អមែនទែនជង្គង់ស្ដាំរបស់បង្គុលក្រហមបាទប៊ុនរងបាទហើយប៊ុនរងបាទជង្គង់ស្ដាំអើយចំជើងយានីខាងស្ដាំបាទពេញល្អណាឥឡូវនេះធ្វើឲ្យច័ន្ទសុកថៃអុយល្មីល្មួលងើបមកវិញបានបាត់ហើយបាទចោលមកផ្លែត5បាទ8ហើយអូខេបាទអើបាទសុំទៅសារមែនទែនបាទចុកមកផ្លែតបាទនេះថាចុកមិនរំអួយណាចុកនេះថាចុកមកផ្លែតងើបមកតទល់នេះបានទៀតណែអាឥឡូវសកដៅមិនសិនហើយកណ្ដាប់ដៃ2ដៃរបស់បងគុលខៀវច័ន្ទសុកថៃសុកថៃនៅក្នុងក្លឹបនិរោធមានជ័យកូនសរបស់លោកគ្រូអែតច័ន្ទសផលក្រុមនៅក្លឹបអូកងយុទ្ធពលខេមរៈភូមិន្ទកូនសិស្សទុនធភាអាចង្គង់3 2ចង្គង់3ចង្គង់អូយ4ចង្គង់បាទអូយក្រហមមកបង្គុលក្រហមនេះមិនធម្មតាទេចង្គង់មុតមែនទែន4ចង្គង់ពួនទួននេះធ្វើឲ្យសុកខៃអញ្ញាកដារាប់ជាលើកទី2បាត់ហើយនៅក្នុងទឹកទី2នេះអាណែរូបភាពយឺតយឺតមកពេញពេញមែនទែនចាប់កកជាប់ឥឡូវនឹងបង្គុលក្រហមបាទដឹងចំណុចខ្សោយហើយអា2ចង្គង់3ចង្គង់អូយបានមកទេអត់តាន់អីទេចូលទៅទៀតហើយចាប់កជាប់ទៀតហើយចាប់ទឹកអូយបាទគប់ទឹកទី3ប៊ីតែនឹងសឡប់ប៊ីតែនឹងបបងការប្រគួតទៅហើយបាទលិចវាក់ថ្មីដល់ថ្ងៃមិនដឹងទេលិចវាក់ថ្មីនឹងខំតញោឯងរួចទឹកទី3អត់ទេមិនទៅបង្គោលខៀវដល់រួចក៏ថាបានថារួចក៏មិនថាបានវាអាស្រ័យទៅលើការប្រគួតទេឥឡូវយើងទស្សនាការប្រគួតទៀតប៊ុនរងមកកោក្រហមរីឯបង្គោលខៀវគឺសុខៃអាក្រហមចាប់កសិនមែនទេប៊ុនរងតាមតាត់បាទឋានប៊ុនរងឋានប៊ុនរងតាមចង្គង់ហើយបង្គោលខៀវសុខៃក៏ដួលហើយបាទដួលនេះងើបឡើងវាយទៀតបោះជើងចាប់អមចង្គង់ស្ដាំរបស់ប៊ុនរងប៊ុនរងដើរចូលចង្គង់ស្ដាំពួកទៀតអីយយកាច់គ្រាកសង្កេតដួលបាទសង្កេតដួលវាគុំសំជាមួយនឹងត្រូវខ្លះដែរហើយក៏តាត់ជើងស្ដាំរបស់ប៊ុនរងឋានប៊ុនរងសុខៃរុញបបាយដោយឡៅស៊ីណាតអាញាកដាលបោះចង្គង់ឆ្វេងមកដល់ទៀតអាជាមួយអ្នកណាមានឱកាសមានព្រៀបណេតាមានថាទេបោះចង្គង់ស្ដាំរបស់ចង្គង់ស្ដាំមកគោក្រហមទៀតចង្គង់ស្ដាំមកគោក្រហមទៀតបាទឋានប៊ុនរងតាត់ជើងទៀតអេយ៉ាសុខៃវត្តម្ដាយឆ្វេងត្រង់ស្លូហើយមិនត្រូវឆ្វេងទៀតជង្គង់ស្ដាំរបស់បង្គោលក្រហមអាយ៉ាឃ្លូអគូរហើយអាមនអ្វីទេងើបឡើងវាយទៀតមិនអីប៉ណ្ណឹងទៅមែនលោកលើយើអាញាកណ្ដាលអូកាមីក្បាលហ่ะបាទអាចាប់ត្មងចូលម្ដាយចូលកណ្ដាលដើមទ្រូងក្របហើយវាសំខាន់កាវីក្បាលមែនទេបាទហើយនេះអូយក្រហមកីឡាករឋានប៊ុនរងឈ្នះកីឡាករបង្គោលខៀវដោយលោកកញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី3